สระมณฑีជាតិកម្ពុជាស្ថិតនៅចំកណ្ដាលរាជធានីភ្នំពេញលើផ្ទៃដីសរុប 5,190 ម៉ែត្រការ៉េក្បែរព្រះបរមរាជវាំងហើយជាកន្លែងដែលមានរក្សាទុកនៅវត្ថុសិល្បៈខ្មែរច្រើនជាងគេក្នុងចំណោមកន្លែងធំៗដទៃផ្សេងទៀតលើពិភពលោកជំរាបសួរនិងសួស្តីពុកម៉ែបងប្អូនទាំងអស់គ្នានេះគឺជាសកម្មភាពរបស់និស្សិតឆ្នាំទី2ឆមាសទី1ទាំងពីរទីតាំងមកពីគ្រប់មហាវិទ្យាល័យទាំងកម្មវិធីសិក្សាជាភាសាជាតិនិងកម្មវិធីសិក្សាអន្តរជាតិនៃសាកលវិទ្យាល័យ Belty អន្តរជាតិដែលធ្វើដំណើរទស្សនកិច្ចសិក្សាទៅកាន់សារមន្ទីរជាតិសរុបប្រមាណ 2,000 នាក់សារមន្ទីរជាតិត្រូវបានកសាងនៅថ្ងៃទី15ខែសីហាឆ្នាំ1917តាមរបៀបស្ថាបត្យកម្មប្រពៃណីខ្មែរហើយត្រូវបានសម្ពោធក្នុងឆ្នាំ1920ក្រោមព្រះរាជាធិបតីភាពរបស់ព្រះករុណាព្រះបាទស៊ីសុវត្ថិព្រះចៅក្រុងកម្ពុជាសារមន្ទីរជាតិគឺជាសារមន្ទីរធំជាងគេនៅប្រទេសកម្ពុជាដែលជាទីតាំងប្រមូលផ្ដុំសម្បត្តិវប្បធម៌និងប្រវត្តិសាស្ត្រដ៏សំខាន់សារមន្ទីរជាតិមានរក្សាទុករូបសំណាកនិងផុសតាងប្រវត្តិសាស្ត្រកម្ពុជាចំនួនជាង 14,000 តាំងពីសម័យបុរេប្រវត្តិសម័យអង្គរនិងសម័យក្រោយៗមកទៀតដំណើរទស្សនកិច្ចសិក្សានេះដែរធ្វើឡើងក្នុងគោលបំណងជំរុញការសិក្សារបស់និស្សិតផ្សារភ្ជាប់ទៅនឹងវប្បធម៌ប្រវត្តិសាស្ត្រនិងកេរដំណែលពីបុរាណរបស់ខ្មែរឲ្យកាន់តែច្បាស់ព្រមទាំងស្រឡាញ់ថែរក្សាការពារវត្ថុបុរាណមានតម្លៃដែលពុំអាចកាត់ថ្លៃបានផងដែរជាពិសេសនិស្សិតតម្រូវឲ្យសរសេររបាយការណ៍ស្ដីពីដំណើរទស្សនកិច្ចសិក្សានេះដើម្បីដាក់ពិន្ទុ ongoing assessment ប្រចាំឆមាសផងដែរគួរបញ្ជាក់ផងដែរថាសាកលវិទ្យាល័យ Belty អន្តរជាតិផ្ដល់ជូននូវកម្មវិធីដំណើរទស្សនកិច្ចសិក្សាជូននិស្សិតជារៀងរាល់ឆមាសគ្រប់ឆ្នាំសិក្សាវីដេអូសកម្មភាពនៃដំណើរទស្សនកិច្ចសិក្សាទៅកាន់សារមន្ទីរជាតិរបស់និស្សិតសាកលវិទ្យាល័យ Belty អន្តរជាតិបានឈានចូលមកដល់ទីបញ្ចប់ជួបគ្នាដំណើរទស្សនកិច្ចសិក្សាក្រោយៗទៀតអរគុណជម្រាបលាBelty International University, the future of global leaders.